ិភាគថាសាឆ្លងឆ្លៃរវាងព្រះមហាក្សត្រនិងលោកកឹមសុខាពុំអាចស្ដារស្ថានភាពនយោបាយឲ្យល្អឡើងវិញនៅឡើយទេតាមក្រុមនៃតឡាការក្រុមភ្នំពេញថាកុមារកសវណ្ណឆៃគ្មានបញ្ហាស្មារតីនោះឡើយសង្គមស៊ីវិលសោកស្ដាយដែលរដ្ឋាភិបាលកម្ពុជាមិនបានចុះហត្ថលេខាលើសេចក្តីថ្លែងការណ៍ការពារប្រជាឈើសកលសង្គមស៊ីវិលសម្ដែងក្តីព្រួយបារម្ភពីការបន្តប្រើប្រាស់ពលកម្មកុមារក្នុងសពកម្មលអិតចារុំនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតជាបន្តទៅទៀតនេះនាងខ្ញុំម៉ៃសុធានីសូមជូនព័ត៌មានទាំងនោះពឺស្ដាចាលោកនាងជាទីមេត្រីអ្នកវិភាគសង្គមមើលឃើញថាព្រះរាជារបស់ព្រះករណាសម្ដេចព្រះបរមនាថនរោត្តមសីហមុនីឆ្លើយឆ្លងគ្នាជាមួយនឹងលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិនោះគឺមិនមានអ្វីគួរឲ្យកត់សម្គាល់ថាជាសញ្ញាល្អក្នុងការទម្លុះទម្លាយភាពទាល់ច្រកផ្នែកនយោបាយនៅកម្ពុជានោះឡើយជាអ្នកវិភាគលោកកឹមសុខដែលកំពុងភៀសខ្លួននៅក្រៅប្រទេសថាសារឆ្លងឆ្លើយនេះអាចបង្ហាញពីការខិតខំប្រឹងប្រែងរបស់លោកកឹមសុខាតាមមជ្ឈបាយត្រជាក់ដើម្បីចង់ឲ្យមានកិច្ចសម្របសម្រួលនយោបាយមួយដែលនឹងកើតឡើងនាពេលខាងមុខចាលោកកឹមសុខាបានថ្វាយព្រះពរព្រះមហាក្សត្រក្នុងខួបទី17ឆ្នាំនៃការយាងគ្រងរាជសម្បត្តិកាលពីថ្ងៃទី28ខែតុលាកន្លងទៅថាលោកសូមថ្វាយព្រះពរព្រះអង្គឲ្យមានប្រកាយពររឹងមាំមានបរិយសុខភាពល្អដើម្បីបំពេញបរិយទូនីតិជាអ្នកធានាឯករាជ្យជាតិការគ្រប់សិទ្ធិមនុស្សសេរីភាពរបស់ប្រជាពលរដ្ឋនិងសន្តិសញ្ញាអន្តរជាតិជាសម្ដេចព្រះបរមនាថនរោត្តមសីហមុនីបានឆ្លើយតបវិញទៅលោកកឹមសុខាថាព្រះអង្គបានទទួលហើយនូវសារថ្វាយប្រពរដែលមានអត្តន័យជ្រាលជ្រៅក្នុងឱកាសប្រពខួប17ឆ្នាំនៃការឡើងគ្រងរាជរបស់ព្រះអង្គចាលោកកឹមសុខបន្តថាព្រះមហាក្សត្រទំនងជាការលំបាកក្នុងបរិយាហារតីចំពោះវិបត្តិនយោបាយដែលចេះតែអូបន្លាយបែបនេះក៏ប៉ុន្តែព្រះអង្គស្ថិតនៅក្នុងដៃរដ្ឋាភិបាលលោកហ៊ុនសែនហើយដែលព្រះអង្គមិនអាចធ្វើអ្វីបានឬក៏មិនអាចឆ្លើយតបបានវិញឆ្ងាយជាមួយអ្នកនយោបាយបកប្រឆាំងក្រៅតែពីការប្រើពាក្យគួរសមក្នុងការឆ្លើយតបបន្តិចបន្តួចប៉ុណ្ណោះចាលោកនាងជាទីមេត្រីតកតងនឹងក្មេងប្រុសកសវណ្ណឆៃវិញសាលាដំបងក្រុងភ្នំពេញអះអាងថាក្មេងប្រុសកសវណ្ណឆៃនេះមានសភាពដូចជាក្មេងដតីមិនមានបញ្ហាបញ្ញាស្មារតីដូចអ្វីដែលខាងក្រុមគូសាលើកឡើងនោះឡើយចាសសាលាដំបងបញ្ជាក់បែបនេះនៅក្នុងសេចក្តីប្រកាសព័ត៌មានរបស់អ្នកនាំពាក្យកាលពីថ្ងៃទី4ខែវិច្ឆិកាម្សិលមិញសាលាដំបងរាជធានីភ្នំពេញអះអាងទៀតថាតុលាការបានពិនិត្យកាយសម្បទានិងសាកសួរអំពីការយល់ដឹងរបស់ក្មេងប្រុសកសវណ្ណឆៃហើយតុលាការរកមិនឃើញពីភាពមិនប្រក្រតីផ្នែកស្មារតីរបស់ក្មេងប្រុសរូបនេះនោះឡើយតុលាការដដែលឲ្យដឹងទៀតថាខាងគ្រួសាររបស់ក្មេងប្រុសអះអាងតែផ្ទាល់ខ្លួនថាគាត់មានជំងឺអូទីសឹមប៉ុន្តែពុំដែលបានបង្ហាញភស្តុតាងគ្មានសម្បត្តិពេទ្យឯកសារពីប្រវត្តិធ្លាប់ព្យាបាលនិងមានលិខិតកសោវិច័យនោះឡើយការលើកឡើងរបស់តុលាការនេះធ្វើឡើងនៅបន្ទាប់ពីអង្គការសង្គមស៊ីវិលនិងស្ថានទូតអាមេរិកប្រចាំនៅកម្ពុជាបានរិះគន់សាលក្រមផ្តន្ទាទោសរបស់តុលាការប្រឆាំងនឹងក្មេងប្រុសដែលមានជំងឺអូទីសឹមជាគ្រូសាស្ត្រក្មេងប្រុសកសវណ្ណឆៃនិងអ្នកការពារសិទ្ធិមនុស្សអំពីនីវឲ្យទម្លាក់ចោលបទចោទប្រកាន់និងដោះលែងក្មេងប្រុសនេះជាបន្ទាន់និងដោយឥតលក្ខខណ្ឌពួកគេហៅការសម្រេចក្តីនេះថាជារឿងហួសចិត្តมันអាចទទួលយកបាននិងជាការបង្ហាញឲ្យឃើញចេតនាអាក្រក់បន្ថែមទៀតរបស់ក្រុមលោកហ៊ុនសែនក្នុងការវាយបំបាក់អ្នកនយោបាយប្រឆាំងដោយសារតែក្មេងប្រុសរូបនេះគឺជាកូនប្រុសរបស់សមាជិកគណៈបកប្រឆាំងដែលកំពុងជាប់ឃុំជាក្រៅពីនេះពួកគេអះអាងថាជាការពិតដែលតុលាការបានទាត់ចោលនៅអំណាចអំណាងអំពីពិការភាពផ្នែកបញ្ញាស្មារតីនិងតម្រូវការចាំបាច់សម្រាប់ក្មេងប្រុសរូបនេះដោយបដិសេធនៅការស្នើសុំឲ្យមានការវិតម្លៃពីអ្នកជំនាញវិជ្ជាសាស្ត្រហើយដែលទាំងនេះក៏បង្ហាញឲ្យឃើញពីចេតនារបស់អាជ្ញាធររដ្ឋាភិបាលក្នុងការធ្វើទុកបុកម្នេញនិងបំផិតបំភ័យស្មារតីរបស់កុមារជាសាលាដំបងក្រុងភ្នំពេញបានសម្រេចដាក់ទណ្ឌកម្មក្មេងប្រុសកសវណ្ណឆៃដាក់ពន្ធនាគារ8ខែប៉ុន្តែទោសនេះអនុវត្តតែផ្នែកខ្លះប៉ុណ្ណោះ
រីឯតូនសាប្រមាណត្រូវព្យួរសាក់លបងដោយមានវិធានការត្រួតពិនិត្យមួយចំនួនតុលាការនឹងដោះលែងក្មេងប្រុសកាក់សវណ្ណឆៃនៅថ្ងៃទី8ខែវិច្ឆិកាខាងមុខក្រោយដែលសមត្ថកិច្ចបានចាប់ខ្លួនដាក់ពន្ធនាគារចាប់តាំងពីថ្ងៃទី21ខែមិថុនាកន្លងមកនេះ លោកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីស្រីផ្សាយចេញពីរដ្ឋធានី Washington ចាប់វិទ្យុអាស៊ីស្រីផ្សាយតាមរលកធាតុអាកាសខ្លីឬ Short Wave តាមកម្រិតនិងកម្ពស់ដូចតទៅពេលព្រឹកចាប់ពីម៉ោង 5កន្លះដល់ម៉ោង 6កន្លះតាមរយៈរលកធាតុអាកាសខ្លី 9850 MHz ហើយនឹង 11.685 kHz ស្មើនឹងកម្ពស់25ម៉ែត្រចាសសម្រាប់ពេលយប់វិញចាប់ពីម៉ោង 7កន្លះដល់ម៉ោង 8កន្លះគឺតាមរយៈរលកធាតុអាកាសខ្លី 9.320 kHz ស្មើនឹងកម្ពស់ 32ម៉ែត្រហើយនឹង 15.155 kHz ស្មើនឹងកម្ពស់ 20ម៉ែត្រចាសសូមអរគុណ ចารย์លោកនានីជាទីមេត្រីពាក់ព័ន្ធនឹងគណៈបពប្រឆាំងនេះដែរក្រុមគរសាររបស់សកម្មជនបពប្រឆាំងដែលកំពុងជាប់ឃុំដាក់ញត្តិជូនទៅស្ថានទូតឥណ្ឌូនេស៊ីកាលពីថ្ងៃទី4ខែវិច្ឆិកាម្សិលមិញដើម្បីស្នើសុំជួយអន្តរាគមន៍ទៅរដ្ឋាភិបាលលោកហ៊ុនសែនឲ្យអនុវត្តតាមកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស 23 តុល្លារ 1920មន្ត្រីអ្នកនាំពាក្យរដ្ឋាភិបាលចាត់ទុកការដាក់ញត្តិនេះថាមិនអាចជួយអ្វីបានឡើយ ប៉ុន្តែមន្ត្រីសិទ្ធិមនុស្សនៅតាមពីនីវឲ្យអាជ្ញាធរបញ្ឈប់ការយាយីទៅលើក្រុមសកម្មជនបពប្រឆាំងនិងដោះលែងអ្នកកំពុងជាប់ឃុំដោយមូលហេតុនយោបាយឲ្យមានសេរីភាពឡើងវិញចាប់ពីរដ្ឋធានីវ៉ាស៊ីនតោនលោកសេតបណ្ឌិតរីកាព័ត៌មាននេះ ក្រុមស្ត្រីថ្ងៃសុកដែលជាប្រពន្ធកូនរបស់សកម្មជនគណៈបកសង្គ្រោះជាតិប្រមាណ 10 នាក់បាននាំគ្នាដាក់ញត្តិជូនស្ថានទូតឥណ្ឌូនេស៊ីដែលជាទូតប្រទេសហត្ថលេខីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដើម្បីស្នើសុំឲ្យជួយសារើកិច្ចព្រមព្រៀងជាប្រវត្តិសាស្ត្រនេះឲ្យជួយអន្តរាគមន៍ដោះលែងគ្រួសាររបស់ពួកគាត់ឲ្យមានសេរីភាពឡើងវិញនៅមុនពេលចូលដាក់ញត្តិក្រុមស្ត្រីថ្ងៃសុកក៏បានឈរលើកបដានិងស្រែកតវ៉ាទាមទាររកយុត្តិធម៌មួយសន្ទុះ ដើម្បីឲ្យលាន់ឮដល់ភូមិគ្រឹះរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលស្ថិតនៅក្បែរទីនោះទូយ៉ាងណាការស្រែកដង្ហោយរកយុត្តិធម៌ពីលោកហ៊ុនសែននោះត្រូវបានក្រុមសមត្ថកិច្ចចម្រុះនិងកងសន្តិសុខប្រមាណ 30 នាក់រារាំងប៉ុន្តែមិនមានអំពើហិង្សាកើតឡើងធ្ងន់ធ្ងរនោះទេបន្ទាប់មកមន្ត្រីស្ថានទូតឥណ្ឌូនេស៊ីអនុញ្ញាតឲ្យតំណាងស្ត្រីថ្ងៃសុកពីរនាក់ចូលជួបពិភាក្សានឹងដាក់ញត្តិតំណាងស្ត្រីថ្ងៃសុកនិងជាប្រពន្ធសមាជិកគណៈបក្សសង្គ្រោះជាតិកំពុងជាប់ឃុំលោកសុនធុនគឺលោកស្រីសេងចន្ទថនថ្លែងថាមន្ត្រីស្ថានទូតបានទទួលយកញត្តិនិងសន្យាបញ្ជូនញត្តិរបស់ពួកគាត់ទៅដល់ប្រធានាធិបតីឥណ្ឌូនេស៊ី លោកស្រីរំពឹងថាប្រទេសឥណ្ឌូនេស៊ីដែលជាសហប្រធាននិងជាប្រទេសហត្ថលេខីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដែរនោះនឹងជួយកោះប្រជុំប្រទេសហត្ថលេខីទាំងអស់ដើម្បីជួយដោះស្រាយបញ្ហានៅក្នុងប្រទេសកម្ពុជាដែលកំពុងបាត់បង់លទ្ធិប្រជាធិបតេយ្យនិងការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរ ខ្ញុំក៏មានការដំណងបងប្អូនថាដែរដើម្បីឲ្យគាត់ជួយដោះស្រាយហើយគិតគូរឡើងវិញនៅប្រភេទ3តុល្លានឹងមានការជួបពិភាក្សាគ្នាដើម្បីដោះស្រាយបញ្ហាពួកខ្ញុំដែរដោយការទិញរបស់គាត់បាត់បង់សិទ្ធិសេរីភាពហើយគ្រប់គ្រងពលរដ្ឋគាត់ជួយធ្វើយ៉ាងណាដើម្បីឲ្យមានការដោះលែងអ្នកទោសស្នេហាជាតិដែលកំពុងតែជាប់ឃុំយ៉ាងអយុត្តិធម៌នេះឲ្យមានការដោះលែងឆាប់ៗផងចា៎តកតងករណីនេះប្រធានអង្គភាពអ្នកនាំពាក្យរដ្ឋាភិ
យចំពោះការរៀបរៀងពីក្រមកម្លាំងសម្បត្តិកិច្ចមិនឲ្យក្រមស្ត្រីថ្ងៃសុខលើកបដានិងស្រែកតវ៉ានោះវិញលោកបោះស្រាយថានេះជាការការពារសន្តិសុខសណ្ដាប់ធ្នាប់ជូនស្ថានទូតបរទេស
ការតវ៉ាដាក់ញត្តិហ្នឹងអានេះជាអេតិទិភាពនិងសកម្មភាពនយោបាយទៅប៉ុណ្ណោះទេមិនមែនជាអេសកម្មភាពនៃនីតិរដ្ឋដែលធ្វើតាមដំណើរការតុលាការដំណើរការតុលាការគឺមិនមែនអំពាវនាវឲ្យបកទេមកសម្រេចក្តីនោះទេគឺរដ្ឋធម្មនុញ្ញរបស់កម្ពុជាបានជាអង្គបង្ហាញច្បាស់ថាតុលាការខ្មែរគឺមានសមត្ថកិច្ចក្នុងការកាត់សេចក្តីសំណាងផលប្រយោជន៍របស់ប្រជាពលរដ្ឋខ្មែរបាទទោះយ៉ាងណាក្រមស្ត្រីថៃសុកអះអាងថាមូលហេតុដែលពួកគាត់ស្វះស្វែងរកកិច្ចអន្តរាគមន៍ពីស្ថានទូតបរទេសនេះព្រោះការដាក់ទោសទណ្ឌលើគ្រួសាររបស់ពួកគាត់គឺពាក់ព័ន្ធនឹងរឿងនយោបាយដែលកាត់ក្តីដោយតុលាការដែលស្ថិតនៅក្រោមឥទ្ធិពលរបស់គណៈបកកាន់អំណាចជុំវិញរឿងនេះអ្នកនាំពាក្យសមាគមការពារសិទ្ធិមនុស្សអាត់ហុកលោកសឹងសានការណានៅតែអំពាវនាវឲ្យអាជ្ញាធរកម្ពុជាបញ្ឈប់ការយាយីលើប្រពន្ធកូនរបស់សកម្មជនគណបកប្រឆាំងដែលតវ៉ាដោយសន្តិវិធីនិងទទូចឲ្យរដ្ឋាភិបាលពិចារណាផ្ដល់សេរីភាពជូនសកម្មជននយោបាយដែលកំពុងជាប់ឃុំទាំងនោះឡើងវិញលោកយល់ថាការតស៊ូរបស់ក្រមស្ត្រីថ្ងៃសុកនេះនឹងនាំឲ្យស្ថានទូតប្រទេសប្រជាធិបតេយ្យកាន់តែយកចិត្តទុកដាក់បន្ថែមទៀតអំពីបញ្ហាអយុត្តិធម៌របស់ពួកគាត់ដើម្បីឲ្យការមើលឃើញអំពីការបន្ធូរបន្ថយស្ថានភាពនយោបាយហ្នឹងគួរឲ្យមានការពិចារណាឲ្យគាត់មានសេរីភាពឡើងវិញដែរពីព្រោះដំណឹងទាំងអស់នេះវាមិនមែនជាដំណំរឿងនៃការអនុវត្តច្បាប់អីទេវាជាដំណំរឿងនយោបាយទាំងហើយយើងដើម្បីកុំឲ្យពលរដ្ឋចឹងទៅបន្តការទាមទារតវ៉ាពីបណ្ដាទូតប្រទេសមួយទៅប្រទេសមួយបែបហ្នឹងវាធ្វើឲ្យប៉ះពាល់មកដល់មុខមាត់រដ្ឋាភិបាលផងដែរគួរតែមានការអន្តរាគមន៍និងបើកចំហនៅសិទ្ធិសេរីភាពទាំងអស់ហ្នឹងហើយមានការដោះលែងពួកគាត់ទៅវាជាផ្នែកមួយដែលធ្វើឲ្យសហគមន៍អន្តរជាតិចាប់ដើមងាកទៅការគិតនិងការដាក់សម្ពាធលើប្រទេសកម្ពុជាដែរខួប30ឆ្នាំនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសកាលពីថ្ងៃទី23ខែតុលាកន្លងទៅប្រជាពលរដ្ឋខ្មែរទាំងក្នុងនិងក្រៅប្រទេសក្រុមអង្គការសង្គមស៊ីវិលជាតិនិងអន្តរជាតិនិងប្រទេសហត្ថលេខីមួយចំនួនបានធ្វើសកម្មភាពផ្សេងផ្សេងគ្នាដើម្បីបង្ហាញការគាំទ្រនិងទាមទារឲ្យរបបលោកហ៊ុនសែនគោរពកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសជាពិសេសប្រទេសហត្ថលេខីមួយចំនួនដូចជាសហរដ្ឋអាមេរិកបារាំងអង់គ្លេសអូស្ត្រាលីនិងជប៉ុនជាដើមបានលើកជាចំហថារដ្ឋាភិបាលលោកហ៊ុនសែនមិនទាន់អនុវត្តតាមកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឲ្យបានពេញលេញនៅឡើយទេហើយចំណុចខ្វះខាតទាំងនោះគួរត្រូវបានពិនិត្យពិចារណាឡើងវិញក្រមប្រទេសប្រជាធិបតេយ្យទាំងនោះបញ្ជាក់ច្បាស់ទៀតថាពួកគេនៅឈរជាមួយនឹងប្រជាពលរដ្ឋខ្មែរដែលចង់បានការអភិវឌ្ឍការគោរពសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យពិតប្រាកដស្របតាមស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសខ្ញុំបាទសេកបណ្ឌិតវុទ្ធុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនជាលោកនាយកទីមេត្រីរាល់ពេលចិត្តដល់រដូវបោះឆ្នោតម្ដងសកម្មជនសង្គមនិងនយោបាយដែលជាប់ឃុំរឿងនយោបាយតែងតែត្រូវបានតុលាការដោះលែងឬក៏បន្ធូរបន្ថយទោសប៉ុន្តែស្ថិតក្រោមលក្ខខណ្ឌឃ្លាំមើលពីសមត្ថកិច្ចនិងតុលាការតើបញ្ហានេះប៉ះពាល់អ្វីខ្លះដល់សិទ្ធិរបស់ប្រជាពលរដ្ឋឬក៏យុត្តិធម៌សង្គមជាសូមលោកអ្នកនាងកញ្ញារងចាំស្ដាប់និងទស្សនាកិច្ចពិភាក្សាអំពីរឿងនេះនៅក្នុងវេទិកាអ្នកស្ដាប់វັດឈូអសីស្រីនៅរាត្រីថ្ងៃសុក្រនេះកំបីអខានចាបើសិនមកលោកអ្នកនាងមានសំណួរឬក៏ចង់សាកសួរដល់ភាររបស់យើងដោយផ្ទាល់លោកអ្នកនាងអាចដាក់លេខទូរស័ព្ទរបស់លោកអ្នកនាងនៅក្នុង comment ឬក៏ប្រអប់សារ Messenger Facebook និង YouTube របស់អសីស្រីចាក្រុមការងាររបស់យើងនឹងហៅទៅលោកអ្នកនាងវិញចាសូមអរគុណជាលោកនាយកជាទីមេត្រីអ្នកធ្វើការងារផ្នែកបរិស្ថាននិងមន្ត្រីសង្គមស៊ីវិលសោកស្ដាយដែលរដ្ឋាភិបាលកម្ពុជាមិនបានចុះហត្ថលេខាលើសេចក្តីថ្លែងការណ៍រួមស្ដីពីការការពារប្រៃឈើនិងការរិចរិលដីនៃសន្និសីទអង្គការសហប្រជាជាតិដែលមានប្រទេសជិត130ចូលរួមចុះហត្ថលេខាជាអ្នកធ្វើការងារផ្នែកបរិស្ថាននិងមន្ត្រីសង្គមស៊ីវិលថាអវត្តមាននៃប្រទេសកម្ពុជាក្នុងសេចក្តីថ្លែងការណ៍រួមនៃអង្គការសហប្រជាជាតិស្តីពីការប្រែប្រួលអាកាសធាតុលើកទី26ដែលកំពុងធ្វើនៅប្រទេសអង់គ្លេសគឺជាសញ្ញានៃការគំរាមកំហែងនិងការបំផ្លាញប្រៃឈើនៅកម្ពុជាចាសពួកគេនៅតែជំរុញទៅរដ្ឋាភិបាលជាពិសេសក្រសួងបរិស្ថានគួរពិចារណាឡើងវិញក្នុងការចូលរួមចុះហត្ថលេខានៃការបដិញ្ញាការពារព្រៃឈើដើម្បីបញ្ឈប់និងកែប្រែឡើងវិញនៃការបាត់បង់ព្រៃឈើនិងការរិចរិលដីត្រឹមឆ្នាំ2030
ចាំមន្ត្រីតស៊ូមតិនៃគម្រោងការពារប្រៃឈើនៃសមាគមបណ្ដាញយុវជនកម្ពុជាលោកសាន់ម៉ាឡាសង្កេតឃើញថាសក្តីថ្លែងការណ៍រួមនេះគឺជាការបង្ហាញនូវកិច្ចប្រឹងប្រែងរួមគ្នានិងការពង្រឹងនូវសិទ្ធិអំណាចសហគមន៍មូលដ្ឋានដើម្បីការពារប្រៃឈើជាសកម្មជនបរិស្ថានរូបនេះសង្កេតឃើញថារដ្ឋាភិបាលមិនបានថែរក្សាគម្របព្រៃឈើដូចជាការបដិញ្ញាចិត្តនេះពេលកន្លងទៅនោះទេលោកថាព្រៃឈើកម្ពុជាបានថយចុះជាបន្តបន្ទាប់គណៈអង្គរដ្ឋកម្មព្រៃឈើនិងការកាប់បំផ្លាញព្រៃឈើនៅតាមមូលដ្ឋាននៅតែបន្តកើតឡើងពីព្រោះសេចក្តីប្រកាសនេះវាមានតម្លៃហើយផ្ដោតសំខាន់ទៅលើកិច្ចខិតខំប្រឹងប្រែងរួមគ្នាបាទនៅក្នុងការបរិយាភ័យឈើប្រព័ន្ធអេកូឡូស៊ីបាទការស្ដារធនធានធម្មជាតិឡើងវិញសន្និសីទអង្គការសហប្រជាជាតិស្ដីពីការប្រែប្រួលអាកាសធាតុលើកទី26កំពុងប្រារព្ធធ្វើនៅប្រទេសអង់គ្លេសចាប់ពីថ្ងៃទី31ខែតុលាហើយនឹងគ្រោងបញ្ចប់នៅថ្ងៃទី12ខែវិច្ឆិកាខាងមុខដែលមានរបៀបវារៈនិងសកម្មភាពជាច្រើនទាក់ទងកិច្ចការប្រៃឈើហើយនឹងការប្រែប្រួលអាកាសធាតុក្រៅតែពីតំណាងរដ្ឋាភិបាលនៃប្រទេសនានាដែលបានចូលរួមក៏មានសកម្មជនបរិស្ថានត្រូវបានអញ្ជើញឲ្យទៅចូលរួមផងដែរជាសកម្មជនបរិស្ថានលោកម៉ាចត្រាដែលបានចូលរួមក្នុងសន្និសីទនោះបានសរសេរនៅលើ Facebook លោកថាគិតត្រឹមថ្ងៃទី3ខែវិច្ឆិកាមានប្រទេសចំនួន128ហើយដែលបានចូលរួមចុះហត្ថលេខាបដិញ្ញាចិត្តលើសេចក្តីថ្លែងការណ៍រួមនេះចាកាលពីថ្ងៃទី2ខែវិច្ឆិកាក្នុងសន្និសីទកម្ពុជា COP26 នេះបានចេញសេចក្តីថ្លែងការណ៍ជំរុញទៅរដ្ឋាភិបាលជុំវិញពិភពលោកឲ្យអភិរក្សព្រៃឈើប្រព័ន្ធអេកូឡូស៊ីស្ដារធនធានធម្មជាតិនិងពង្រឹងសិទ្ធិអំណាចសហគមន៍ជាដើមទោះយ៉ាងណារដ្ឋាភិបាលកម្ពុជាមិនទាន់មានឈ្មោះនៅក្នុងសេចក្តីថ្លែងការណ៍នោះនៅឡើយទេបើទោះបីជាប្រទេសក្បែរខាងរបស់កម្ពុជារួមមានវៀតណាមឥណ្ឌូនេស៊ីប្រ៊ុយណេនិងប្រទេសហ្វីលីពីនបានចុះហត្ថលេខារួចហើយនោះក្តីក្រៅពីប្រទេសក្នុងតំបន់អាស៊ានទាំងនោះចូលរួមក៏មានប្រទេសធំៗផ្សេងទៀតដូចជាសហរដ្ឋអាមេរិកអូស្ត្រាលីជប៉ុនចិនកូរ៉េខាងត្បូងក៏មានវត្តមាននៅក្នុងបញ្ជីឈ្មោះសេចក្តីថ្លែងការណ៍រួមក្នុងការបដិញ្ញាចិត្តដើម្បីបញ្ឈប់និងកែប្រែឡើងវិញនៃការធ្វើឲ្យបាត់បង់ព្រៃឈើនិងការរិចរិលដីត្រឹមឆ្នាំ2030នេះដែរជាជំនួយរឿងនេះវិទ្យុអសីស្រីនៅមិនទាន់អាចសុំការបំភ្លឺពីអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃសុផាន់បាននៅឡើយទេនៅថ្ងៃទី4ខែវិច្ឆិកាដោយសារតែទូរស័ព្ទហៅចូលតែគ្មានអ្នកទទួលក៏ប៉ុន្តែអ្នកនាំពាក្យក្រសួងបរិស្ថានលោកនេតប្រត្រាមបានប្រាប់វិទ្យុអសីស្រីថាក្រសួងបរិស្ថានគ្រប់គ្រងចំពោះសក្តីថ្លែងការណ៍នេះនឹងបានគូសបញ្ជាក់ជាថ្មីនៅការបដិញ្ញាចិត្តរបស់រដ្ឋាភិបាលក្នុងការការពារនិងអភិរក្សធនធានធម្មជាតិនិងប្រព័ន្ធអេកូឡូស៊ីព្រមទាំងការដាំស្ដារឡើងវិញនៅគម្របព្រៃឈើចាន់លោកនេតប្រត្រាអះអាងថាកម្ពុជាបច្ចុប្បន្នមានផ្ទៃដីគម្របព្រៃឈើទំហំជាង8លានហិកតាស្មើប្រមាណជាង 46% ហើយក្នុងនោះ 41% ឬស្មើប្រមាណជាជាង7លានហិកតាគឺស្ថិតក្រោមការអភិរក្សរបស់ក្រសួងបរិស្ថានជាផ្ទៃដីអភិរក្សកម្ពុជានេះមានទំហំជាង3ដងជាងការកំណត់ដោយគោលការណ៍អភិរក្សជីវៈចម្រុះចាលោកបន្តថាក្រសួងបរិស្ថាននឹងបន្តបេសកកម្មរបស់ខ្លួនប្រកបដោយការទទួលខុសត្រូវនិងវិជ្ជាជីវៈក្នុងការគ្រប់គ្រងនិងការអភិរក្សតំបន់ការពារធម្មជាតិនៅក្នុងប្រទេសកម្ពុជាសម្រាប់មនុស្សរាប់ចំនួនទៅមុខទៀតជាលោកថាដសារតែការការពារនិងអភិរក្សមានភាពល្អប្រសើរនេះហើយទើបកម្ពុជាទទួលបានជោគជ័យលើការលក់ឥណទានកាបោនៅលើទីផ្សារស្ម័គ្រចិត្តអន្តរជាតិស្ថានភាពជីវភាពរបស់ប្រជាពលរដ្ឋទៅតាមសហគមន៍តំបន់ការពារធម្មជាតិចាប់ផ្ដើមមានភាពល្អប្រសើរហើយផ្សារភ្ជាប់ទៅនឹងទេសចរធម្មជាតិហើយនឹងជំរឿថ្មីក្នុងមុខរបររបស់ខ្លួនជាទូបីជាយ៉ាងណាអ្នកនាំពាក្យសមាគមអាត់ហុកលោកសង្សានករណាយុធាការដែររដ្ឋាភិបាលមិនបានចុះហត្ថលេខាឬសេចក្តីថ្លែងការណ៍រួមនេះគឺជាការបង្ហាញថារដ្ឋាភិបាលមិនមានការទទួលខុសត្រូវច្បាស់លាស់ក្នុងការការពារបរិស្ថាននិងធនធានធម្មជាតិលោកក៏បានជំរុញទៅរដ្ឋាភិបាលពិនិត្យឡើងវិញក្នុងការផ្តល់ហត្ថលេខាដើម្បីបដិញ្ញាចិត្តជាអន្តរជាតិមួយនេះ
ហគមន៍អន្តរជាតិដែលគេធ្វើឡើងក្នុងសន្និសីទអីទាំងអស់ហ្នឹងគេទាមទារឲ្យមានការបញ្ជាក់ជាលក្ខណ៍អក្សរដើម្បីពីការវាស់វែងទៅលើការអនុវត្តជាក់ស្ដែងបើមិនជាការផ្ដល់ហត្ថលេខាឲ្យអនុវត្តជាក់ស្ដែងអាចបានឆ្លើយតបពីមានន័យថាយើងគ្រាន់តែធ្វើឡើងក្នុងនៃគម្រប់កិច្ចទេអញ្ចឹងនៅក្នុងរយៈកាលនេះយើងគប្បីមានការពិនិត្យមើលឡើងវិញអំពីរឿងទាំងអស់ហ្នឹងហើយវាស្របតាមឆន្ទៈរបស់ការពីបរិថានិងគុណធានធម្មជាតិអីទាំងអស់ហ្នឹងព្រៃឈើគឺជាធនធានធម្មជាតិមួយក្នុងចំណោមធនធានធម្មជាតិនានានៅកម្ពុជាដែលកំពុងប្រឈមនឹងការបាត់បង់ក្នុងល្បឿនយ៉ាងឆាប់រហ័សក្រោមការដឹកនាំរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនចាត់តន្តន័យវិជាសាស្ត្រថតតាមផ្កាយរណបរបស់សហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបបង្ហាញថាក្នុងឆ្នាំ2019ក្នុង1ម៉ោងកម្ពុជាបាត់បង់ព្រៃឈើធំជាងតារាងបាល់ទាត់មួយទៅទៀតសកម្មភាពកាប់ឈើខុសច្បាប់ដែលនាំឲ្យមានការកាប់បំផ្លាញព្រៃឈើដ៏សម្បើមនេះរដ្ឋតែកើតមានឡើងយ៉ាងពេញបន្ទុកក្នុងអំឡុងពេលមានវិបត្តិជំងឺ COVID-19 ចាលោកអ្នកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washingtonព្រៃសហគមន៍ចំនួន2នៅខេត្តព្រះវិហារដែលមានផ្ទៃដីជាង 3,000 ហិកតាហើយដែលជនជាតិដើមភាគតិចគួយអាស្រ័យផលអស់ជាច្រើនឆ្នាំមកហើយនេះបានបាត់បង់ទាំងស្រុងនៅឆ្នាំ2021នេះចាប់រាប់ជាង10នាក់ដែលចេញមកការពារព្រៃសហគមន៍នេះមិនត្រឹមតែគ្មានការលើកទឹកចិត្តពីអាជ្ញាធររដ្ឋាភិបាលនោះទេក៏ប៉ុន្តែខ្លាចជាជនរងគ្រោះជាប់បណ្ដឹងនៅតុលាការជាច្រើនករណីជាសូមលោកនាងកញ្ញារងចាំស្ដាប់សេចក្តីរាយការណ៍ពីស្ដាមពីរឿងនេះនៅក្នុងការផ្សាយរបស់យើងនាពេលបន្តិចនេះចាសសូមអរគុណជាលោកនាងជាទីមេត្រីនៅខេត្តកោះកុងអនុវិញក្រមប្រជាប្រដ្ឋបានមិនព្រមទទួលយកសំណងគោលនយោបាយរដ្ឋាភិបាលករណីក្រុមហ៊ុន Chan Union Development Group បានយកដីពួកគេទៅអភិវឌ្ឍនោះបាននាំគ្នាស្វែងរកអន្តរាគមន៍ពីក្រសួងដែនដីដោយស្នើសុំដំណោះស្រាយជូនពួកគាត់សារជាថ្មីជាប្រដ្ឋអះអាងថាសំណងដែលអាជ្ញាធររៀបចំឲ្យពួកគាត់កន្លងមកនោះគឺมันមានដំណាភាពនិងมันអាចទទួលយកបានឡើយចំពោះអ្នកដែលមានដីស្រែចម្ការជាច្រើនហិកតាចានេះគឺជាសកម្មរាជការរបស់លោកសនចន្ទរថាអំពីរឿងនេះពីរដ្ឋធានី Washington ប្រជាប្រដ្ឋ45គ្រួសារនៅឃុំតនូនស្រុកបទុមសាគរខេត្តកកុងស្នើសុំក្រសួងដែនដីពិនិត្យមើលសំណងគោលនយោបាយរដ្ឋាភិបាលឡើងវិញដើម្បីផ្ដល់សំណងសម្រុំដែលអាចទទួលយកបានដើម្បីបញ្ចប់ដំណោះដីធ្លីជាមួយក្រុមហ៊ុន Chan Union ដែលបានអូសបន្លាយជាង13ឆ្នាំមកហើយដំណាងពរដ្ឋលោកសំវិធីបានប្រាប់វិទ្យុអាស៊ីសេរីនៅថ្ងៃទី4ខែវិច្ឆិកាថាការស្នើសុំនៅពេលនេះដោយសារតែសំណងដែលផ្ដល់ឲ្យកន្លងមកគឺមិនសមាមាត្រទៅនឹងទំហំដីដែលប្រជាពលរដ្ឋបានបាត់បង់ទៅខាងក្រុមហ៊ុនចិននោះទេលោកបន្តថាគោលនយោបាយដោះស្រាយដីធ្លីរបស់រដ្ឋាភិបាលឲ្យពលរដ្ឋទៅចាប់ឆ្នោតយកដីឡូននៅទីតាំងថ្មីកន្លងមកនេះគឺគ្មានដំណាភាពនិងគ្មានភាពយុត្តិធម៌ទេដោយសារតែអាជ្ញាធរមិនបានបង្ហាញឲ្យពលរដ្ឋបានដឹងច្បាស់ជាមុនអំពីគោលនយោបាយនេះក្រៅពីប្រើវិធានការចាប់បង្ខំពលរដ្ឋដែលមានដីច្រើនហិកតាឲ្យទទួលយកសំណងដូចគ្នាទៅនឹងប្រជាពលរដ្ឋដែលមានដីតិចជាង1ហិកតាលោកអដងថាអាជ្ញាធរបានចាត់គ្រួសារលោកចូលក្នុងក្រុមប្រភេទទី3ដែលត្រូវទទួលបានដី1ហិកតាពីរដ្ឋក្រោយពីអាជ្ញាធរថាដីរបស់លោកចំនួន6ហិកតាគឺស្ថិតនៅខុសឈ្មោះភូមិឃុំដំណាងពរដ្ឋរំនេះស្នើសុំក្រសួងដែនដីគិតគូរផ្ដល់សំណងជូនពរដ្ឋឲ្យបានសមរម្យជាងនេះដោយផ្អែកទៅតាមទំហំដីជាក់ស្ដែងឲ្យពួកខ្ញុំនឹងចូលជួបជាមួយនឹងក្រុមហ៊ុនឬក៏យ៉ាងម៉េចគោលចំហទី1សង់ជាសំណងមកទី2កាត់សង់ដីខ្លះសំណងខ្លះមកពួកខ្ញុំកាន់ចំហអញ្ចឹងហើយដើម្បីឲ្យចប់វិវាទដីធ្លីដរ៉ាំរ៉ៃ13ឆ្នាំនឹងមកនឹងនោះព្រោះវាមានការដោះស្រាយឲ្យហេតុអីមិនព្រមដោះស្រាយជូនប្រជាពលរដ្ឋយកទៅលាក់នៅកន្លែងណាទៀតនឹងឲ្យខ្ញុំស្នើសុំនឹងក៏ដូចជាក្រសួងក៏ដូចជាម្ដេចនាយកដែលគាត់បានប្រឹងប្រែងកន្លងមកនេះក៏ធ្វើក្បត់ពាក្យសម្ដេចវាខុសទុយស្រឡះនឹងប្រជាពលរដ្ឋបាត់ហើយហ្នឹងហើយកាលពីថ្ងៃទី15ខែតុលាអញ្ញាធោខេត្តកកុងបានជាលិខិតជូនដំណឹងមួយជូនដល់ប្រជាប្រដ្ឋដែលមិនទាន់ធ្វើកិច្ចសន្យាទទួលយកគោលនយោបាយពីរដ្ឋាភិបាលឲ្យប្រញាប់មកជួបអញ្ញាធោដើម្បីចាប់យកដីឡូត្រឹមថ្ងៃទី22ខែតុលាដើម្បីជៀសការបាត់បង់ផលប្រយោជន៍នៅពេលខាងមុខអញ្ញាធោបញ្ជាក់ថាប្រសិនបើប្រដ្ឋខកខានមិនបានទទួលយកដំណោះស្រាយនេះតាមពេលកំណត់ដោយអញ្ញាធោជាតិដោះស្រាយដំណោះដីធ្លីទេនោះចាត់ទុកថាប្រដ្ឋបោះបង់សិទ្ធិទទួលយកគោលនយោបាយដោះស្រាយបញ្ហាដីធ្លីពីរដ្ឋាភិបាលហើយអញ្ញាធោមិនទទួលខុសត្រូវរាល់ការបាត់បង់ផលប្រយោជន៍របស់ប្រដ្ឋទេ
គឺមកទល់ពេលនេះមានប្រជាប្រដ្ឋប្រមាណជាង700គ្រួសារនៅក្នុងចំណោមប្រជាពលរដ្ឋជាង1000គ្រួសារព្រមទទួលយកសំណងគោលនយោបាយពីរដ្ឋាភិបាលនៅក្នុងការបញ្ចប់បញ្ហាដីធ្លីជាមួយក្រុមហ៊ុនចិនវិទ្យុអេស៊ីសរ៉ៃមិនទាន់អាចសុំការឆ្លើយតបលើនេះពីរដ្ឋលេខាធិការក្រសួងដែនដីដែលទទួលបន្ទុកដោះស្រាយវិវាទនេះគឺលោកទៀបធូននិងអភិបាលរងខេត្តកកុងលោកសុកសុធីបានទេនៅថ្ងៃទី4ខែវិច្ឆិកាដោយហៅទូរស័ព្ទចូលតែពុំមានអ្នកទទួលបើទោះបីជាណាតំណាងពលរដ្ឋដែលដាក់ញត្តិនៅក្រសួងដែនដីកាលពីថ្ងៃទី3ខែវិច្ឆិកាឲ្យដឹងថាមន្ត្រីដែលទទួលយកញត្តិប្រាប់ថានឹងផ្ដល់ដំណឹងឲ្យប្រកបបានដឹងក្នុងរយៈពេល1សប្តាហ៍ទៀតជុំវិញរឿងនេះអ្នកសម្របសម្រួលអង្គការលីកាដូប្រចាំខេត្តកកុងលោកហ៊ូអ៊ីនមានប្រសាសន៍ថាការផ្ដល់សំណងគោលនយោបាយដីធ្លីដោយបែងចែកពលរដ្ឋជា3ប្រភេទដោយមិនបានចុះពិនិត្យមើលដីប្រកបជាស្ដាយជាមួយបែបនេះទំនងជាមិនអាចដោះស្រាយបញ្ចប់ដំណោះនេះបានឡើយដោយសារពលរដ្ឋដែលមានដីច្រើនតាមិនសប្បាយចិត្តនឹងទទួលយកសំណងដោយដូចគ្នាបែបនេះលោកយល់ថាក្រសួងដែនដីនិងអាជ្ញាធរខេត្តកកុងគួររៀបរកដំណោះស្រាយថ្មីជូនដល់ពលរដ្ឋដែលនៅសេសសល់ដើម្បីឈានទៅដល់ការបញ្ចប់វិវាទដីធ្លីជាមួយក្រុមហ៊ុនចិនយូនីតឌីវឡប់មិនគ្រប់ដោយជោគជ័យយើងមិនអាចកំណត់យកទម្រង់នៃការដោះស្រាយដោយគ្នាអញ្ចឹងទេកាលណាកំណត់បែបនេះយើងឃើញថាដំណោះនេះមិនអាចដោះស្រាយបញ្ចប់ទេអញ្ចឹងសូមឲ្យក្រសួងដែនដីក៏ដូចជាអាជ្ញាធរខេត្តកោះកុងហ្នឹងគួរតែពិចារណាឡើងវិញក្នុងការកំណត់គោលការណ៍នៃការដោះស្រាយឡើងវិញណាជំរឿនតែល្អយើងអាចយកជាគំរូនៃការដោះស្រាយនៅប្រទេសជប៉ុននិងប្រទេសឡាំធានដែលមានការចរចាគ្នារវាងក្រុមហ៊ុនហើយនិងប្រជាប្រដ្ឋរងគ្រោះដែលមានអាជ្ញាធរជាអ្នកជួយសម្របសម្រួលយើងឃើញថាដំណោះនេះដោះស្រាយបញ្ចប់ទៅប្រជាប្រដ្ឋក៏សប្បាយចិត្តនឹងទទួលយកព្រោះគាត់បានចូលរួមជែកក្នុងការចារជាមួយក្រុមហ៊ុនស្ទាល់ក្រុមហ៊ុនចិន Union Development Group បានទទួលដីសម្បត្តិសេដ្ឋកិច្ចនៅចំកណ្ដាលឈានជាតិបតុមសាគរក្នុងខេត្តកកុងស្របជាង 45,000 ហិកតាពីរដ្ឋាភិបាលលហ៊ុនសែនកាលពីឆ្នាំ2008ដើម្បីសាងសង់ទីក្រុងទេសចរដ៏ធំមួយដែលត្រូវចំណាយទឹកប្រាក់ជិត 4,000 លានដុល្លារគម្រោងអភិវឌ្ឍន៍នេះបានបណ្ដាលឲ្យប្រជាជនខ្មែរជាង 1,300 គ្រួសារត្រូវចាកចេញពីលំនៅឋានរបស់ពួកគេកាលពីឆ្នាំមុនក្រសួងរដ្ឋាភិបាលអាមេរិកបានសម្រេចដាក់ទណ្ឌកម្មក្រុមហ៊ុននេះក្រោមច្បាប់សកល Global Minsky Act ក្រៅពីរកឃើញថាក្រុមហ៊ុនចិនមួយនេះមានពាក់ព័ន្ធអំពើពុករលួយការច្បាំយកដីនិងការរំលោភសិទ្ធិមនុស្សនៅកម្ពុជាក្រមបជាប្រដ្ឋដែលមិនព្រមទទួលយកគោលនយោបាយដីធ្លីស្នើសុំរដ្ឋាភិបាលបើកវេទិកាពិភាក្សារវាងពលរដ្ឋនិងក្រុមហ៊ុនចិននិងផ្ដោតសំណងសមរម្យដែលអាចទទួលយកបានប្រជាប្រដ្ឋបញ្ជាក់ថាប្រសិនបើក្រសួងនិងអាជ្ញាធរខេត្តកកុងមិនអាចផ្ដល់ដំណោះស្រាយល្អជាងនេះបានទេពួកគេនឹងនាំគ្នាជិះតវ៉ាជាថ្មីទៀតលុះត្រាទទួលបានដំណោះស្រាយខ្ញុំសុនចារថាវិទ្យុអេស៊ីសេរីរាជការពីរដ្ឋធានី Washington ចាលោកអ្នកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington ចាមន្ត្រីសង្គមស៊ីវិលប្រួយបារម្ភអំពីការប្រើប្រាស់កម្លាំងពលកម្មកុមារនៅក្នុងសិប្បកម្មលោអិតដែលនាំឲ្យប៉ះពាល់ដល់សុខភាពនិងការសិក្សារបស់កុមារចាក្តីបារម្ភនេះកើតមានឡើងក្រោយដែលសង្គមស៊ីវិលបានរកឃើញថាម្ចាស់សិប្បកម្មលោអិតជាច្រើនកន្លែងកំពុងប្រើប្រាស់កម្លាំងពលកម្មកុមារហើយថាអាជ្ញាធរមិនបានចាត់វិធានការដោះស្រាយនៅឡើយចាសសេចក្តីរាយការណ៍ពីស្ដាមពីរឿងនេះលោកណានៀងក៏នឹងបានស្ដាប់នាពេលបន្តិចទៀតនេះចាសសូមអរគុណចាំលោកលោកកញ្ញាជាទីមេត្រីក្រៅតែពីការតាមដានកម្មវិធីផ្សាយរបស់វិទ្យុអេស៊ីសេរីតាមបណ្ដាញសង្គម Facebook YouTube Telegram លោកអ្នកក៏អាចតាមដានកម្មវិធីផ្សាយរបស់យើងតាមរយៈបណ្ដាញសង្គម Instagram របស់អេស៊ីសេរីបានតាមរយៈតំណ link www.instagram.com/rfa ខ្មែរចាអេស៊ីសេរីនឹងបន្តខិតខំផ្សព្វផ្សាយព័ត៌មានពិតទៅកាន់បងប្អូនតាមរយៈបណ្ដាញសង្គមផ្សេងៗនិងសម្បូរបែបដើម្បីឲ្យលោកអ្នកនាងងាយស្រួលតាមដានការផ្សាយរបស់អសីស្រីគ្រប់ពេលវេលាហើយគ្រប់ទីកន្លែងតាមរយៈទូរស័ព្ទដៃរបស់លោកអ្នកចាសសូមអរគុណជាលោកនាយកជាទីមេត្រីសេចក្តីរាយការណ៍ពីខេត្តបរសៃហនុអនុវិញសាច់ញាតិជនរងគ្រោះអំពីនេះឲ្យស្នងការខេត្តនេះអន្តរាគមករណីក្រុមហ៊ុនចិន1បានបង្ខាំងកម្មករខ្មែរ3នាក់និងបង្ខំឲ្យធ្វើការនៅក្នុងក្រុមហ៊ុនកាស៊ីណូមួយកន្លែងនៅក្រុងបរសៃហនុចាស់ស្នងការខេត្តបរសៃហនុអះអាងថានឹងចាត់វិធានការស៊ើបអង្កេតរឿងនេះជាបន្ទាន់បើសិនបើបានទទួលពាក្យបណ្ដឹងពីប្រជាពលរដ្ឋជាសូមស្ដាប់សេចក្តីរាយការណ៍របស់លោកទីនសាការីយ៉ាជុំវិញរឿងនេះដូចតទៅសាច់ញាតិជនរងគ្រោះនៅក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យប្រាប់វិទ្យុអសិរ័យនៅថ្ងៃទី4វិច្ឆិកាថាបងប្អូនជីដូនមួយរបស់លោក3នាក់មានស្រី2នាក់ប្រុស1នាក់អាយុជាង20ឆ្នាំត្រូវបានជនជាតិចិនម្នាក់
ដែលជាម្ចាស់ក្រុមហ៊ុនកាស៊ីណូមួយកន្លែងបង្ខាំងឲ្យធ្វើការងារជាល្បែងអនឡាញជាង2ខែមកហើយដោយមិនឲ្យពួកគាត់ចេញក្រៅនោះទេសាច់ញាតិជនរងគ្រោះសុំមិនបញ្ចេញឈ្មោះថ្លែងថាលោកបានប្តឹងករណីនេះទៅស្នងការដ្ឋាននគរបាលខេត្តព្រះសីហនុរួចហើយកាលពីថ្ងៃទី1វិច្ឆិកាតែមកទល់ពេលនេះមិនទាន់បានលទ្ធផលណឡើយទេលោកថាសាច់ញាតិរបស់លោកបានរៀបរាប់តាមទូរស័ព្ទថាពួកគេត្រូវជនជាតិចិនជួញដូរនិងបង្ខាំងឲ្យធ្វើការក្នុងក្រុមហ៊ុនកាស៊ីណូមួយកន្លែងស្ថិតនៅក្នុងភូមិ1សង្កាត់3ក្រុងព្រះសីហនុលោកបញ្ជាក់ថាជនរងគ្រោះបានដង្ហែហៅឲ្យអាជ្ញាធរជួយពួកគាត់ព្រោះក្រុមហ៊ុនចិនបានបង្ខំឲ្យធ្វើការទាំងឈើក្រុមហ៊ុននឹងក៏គាត់លើកពាក្យមកថាគម្រាមប្អូនខ្ញុំថាបើសិនជាអត់ព្រមចោះកងត្រាទេគាត់នឹងលក់ទៅក្រុមហ៊ុនមួយទៀតអញ្ចឹងបានប្អូនខ្ញុំភ្ញាក់ខ្លួនថាអូអញ្ចឹងតាំងពីម្ពឹងមកដល់កំពង់សោមក៏ប៉ិតគេលក់យើងអញ្ចឹងណាបងចង់ឲ្យអាជ្ញាធរគាត់ដោះស្រាយឲ្យប្អូននឹងគាត់ចេញឲ្យវិញមកអញ្ចឹងណាហើយឲ្យមើលក្រុមហ៊ុននឹងថាក្រុមហ៊ុននឹងបើជាអាចមានលុយលាក់ឲ្យខ្លួនទៀតអញ្ចឹងណាមិនមែនតែប្អូនខ្ញុំទេសាច់ញាតិជនរងគ្រោះដដែលបានសរសេរនៅក្នុងពាក្យប្តឹងថាជាដូនមួយរបស់លោកមាន3នាក់មានឈ្មោះហុងលីលីហុងទីទីនិងងួនជឹមបានទៅធ្វើការនៅក្រុមហ៊ុនកាស៊ីណូចិនមួយហើយត្រូវបានគេបង្ខាំងទុកនិងលក់បន្តពីក្រុមហ៊ុនមួយទៅក្រុមហ៊ុនមួយទៀតដល់រដ្ឋបាលសិទ្ធិសេរីភាពពួកគាត់មិនឲ្យចែងក្រៅបានលោកបានរៀបរាប់នៅក្នុងពាក្យបណ្ដឹងទៀតថាបងប្អូនពួកគាត់មាន3នាក់នោះត្រូវគេលក់ឲ្យទៅធ្វើការនៅលបាញ់អនឡាញក្នុងក្រុមហ៊ុនចិនមួយនិងសន្យាផ្ដល់ប្រាក់ឈ្នួលចំនួន $1,000 ក្នុងមួយខែតែពួកគាត់ធ្វើការបានតែជាង2ខែទទួលបានប្រាក់ឈ្នួលតែ $500ប៉ុណ្ណោះក្នុងមួយខែហើយសំលៀកឈុតពីការងារប៉ុន្តែខាងក្រុមហ៊ុនមិនអនុញ្ញាតឲ្យឡើយដោយបានយកពួកគេទៅឃុំឃាំងនិងបង្ខំឲ្យពួកគេចុះកិច្ចសន្យាធ្វើការងាររយៈពេលមួយឆ្នាំទៀតលោកបន្ថែមថាលោកមិនស្គាល់ឈ្មោះក្រុមហ៊ុនកាស៊ីណូនោះទេប៉ុន្តែថាកែកាស៊ីណូនោះត្រូវបានគេស្គាល់ថាឈ្មោះឡុងមានអាយុ35ឆ្នាំជុំវិញនឹងរឿងនេះស្នងការនគរបាលខេត្តព្រះសីហនុលោកជុននរិនមានប្រសាសន៍ថាលោកនៅមិនទាន់ទទួលបានពាក្យប្តឹងពីចៅរងគ្រោះឡើយទេគិតត្រឹមរសៀលថ្ងៃទី4វិច្ឆិកាលោកស្នំពរឲ្យចៅរងគ្រោះមកប្តឹងនៅស្នងការដ្ឋាននគរបាលខេត្តដោយផ្ទាល់ដើម្បីឲ្យនគរបាលពិនិត្យមើលអង្គហេតុបើសិនជាពាក់ព័ន្ធនឹងអំពើល្មើសច្បាប់លោកនឹងមានចំណាត់ការភ្លាមៗគឺខ្ញុំត្រូវមានឯកសារទទួលម្ដងទោះថាយ៉ាងណាក៏ដោយត្រូវតែទទួលយុគក៏ដោយថ្ងៃក៏ដោយហើយយើងនឹងអនុវត្តស្រាវជ្រាវជូនគាត់ទោះពិតមិនពិតរឿងហ្នឹងតែរឿងនេះអត់មានបានមកប្តឹងមកខ្ញុំទេពាក់ព័ន្ធនឹងល្មើសច្បាប់គឺខ្ញុំនឹងចំណាត់ការភ្លាមភ្លាមដោយមិនបង្អង់យូរទេបាទអានេះគឺជាអ្នកបម្រើប្រជាពលរដ្ឋនគរបាលទោះបីជានេះក្តីក្រុមគ្រូសាជរងគ្រូអាងថាលោកបានប្តឹងទៅស្នងការដ្ឋាននគរបាលខេត្តព្រះសីហនុរួចហើយកាលពីថ្ងៃទី1វិច្ឆិកាហើយកំពុងតែរងចាំវិធានការច្បាប់ពីសមត្ថកិច្ចជំវិញនឹងរឿងនេះនាយករងទទួលបន្ទុកផ្នែកឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសំអាតបញ្យលថាមន្ត្រីនគរបាលយុតិធម៌មិនអាចចាំតែទទួលពាក្យបណ្ដឹងទើបមានចំណាត់ការនោះទេលោកបញ្យលថាពេលសមត្ថកិច្ចទទួលបានព័ត៌មានពីប្រភពណាមួយដែលតាក់ទងនឹងបទល្មើសសមត្ថកិច្ចពាក់ព័ន្ធត្រូវតែចុះស៊ើបអង្កេតដើម្បីអនុវត្តតាមច្បាប់លោកអំសំអាតបន្ថែមថាក្នុងករណីនេះបើសិនជាមានករណីបង្ខាំងមនុស្សខុសច្បាប់មែនសមត្ថកិច្ចពាក់ព័ន្ធត្រូវតែស៊ើបអង្កេតរកជនល្មើសមកប្តឹងទោសតាមផ្លូវច្បាប់ហើយបើសិនជាជនរងគ្រោះដោយសារការបំភាំងនិងការជួញដូរអានឹងត្រូវតែរុត់រះក្នុងការអនុវត្តនីតិវិធីហើយរំដោះនៅជនរងគ្រោះនឹងបាទរបាយការណ៍របស់ក្រសួងមហាផ្ទៃឲ្យដឹងថាក្នុងរយៈពេល6ខែឆ្នាំ2021នេះរដ្ឋាភិបាលបានបង្ក្រាបករណីជួញដូរមនុស្សបានចំនួន58ករណីកើតឡើងមួយទ្វេជា2បើប្រៀបធៀបទៅនឹងឆ្នាំ2020រីឯរបាយការណ៍វិតម្លៃពីស្ថានភាពជួញដូរមនុស្សជាសកលប្រចាំឆ្នាំ2021របស់ក្រសួងការបរទេសអាមេរិកវិញដែលចេញផ្សាយនៅថ្ងៃទី2ខែកក្កដាកន្លងទៅបង្ហាញថាកម្ពុជាស្ថិតនៅក្នុងលំដាប់ថ្នាក់ទី2នៃបញ្ជីឃ្លាំមើលជាមួយនឹងប្រទេសជាច្រើនទៀតទាក់ទងនឹងការជួញដូរមនុស្សរបាយការណ៍របស់រិទ្ធិគុណថារដ្ឋាភិបាលកម្ពុជាមិនបានគោរពឲ្យបានពេញលេញក្នុងការលុបបំបាត់ការជួញដូរមនុស្សនោះទេហើយអំពើពុករលួយគឺជាឧបសគ្គរាំងស្ទះដល់ការអនុវត្តច្បាប់ខ្ញុំទីនសាការីយ៉ាអសិសរីប្រធានីវ៉ាស៊ីនតោនចាលោកនៅនឹងជាទីមេត្រីពាក់ព័ន្ធនឹងចំនួនអ្នកស្លាប់ដោយសារជំងឺ COVID-19 វិញគឺអ្នកស្លាប់បានកើនឡើងដល់ជាង 2,800 អ្នកហើយក្រោយដល់មានអ្នកជំងឺចំនួន6អ្នកទៀតបានស្លាប់ចាក្នុងនោះ3អ្នកមិនបានចាក់វ៉ាក់សាំងចំណែកករណីឆ្លងថ្មីវិញក្រសួងសុខាភិបាលប្រកាសថាមាន83អ្នកដែលជាលទ្ធផលបញ្ជាក់ដោយម៉ាស៊ីនពិសោធន៍ PCR ចាក់ត្រឹមប្រកថ្ងៃទី4ខែវិច្ឆិកាកម្ពុជាមានអ្នកកើតជំងឺ COVID-19 សរុបជិត 120,000 អ្នកក្នុងនោះគឺមានអ្នកជាសះស្បើយមានជាង 110,000 អ្នក
ចាក្រសួងសុខាភិបាលប្រកាសថាកិត្តិកម្មថ្ងៃទី3ខែវិច្ឆិការដ្ឋាភិបាលបានចាក់វ៉ាក់សាំងជូនប្រជាពលរដ្ឋដែលគ្រប់អាយុបានប្រមាណជា10លានអ្នកហើយសម្រាប់ដូសទី1និងជាង9លាន6សែនអ្នកសម្រាប់ដូសទី2ចំណែកឯកុមារនិងយុវជនដែលមានអាយុពី6ឆ្នាំដល់17ឆ្នាំវិញក្រសួងបញ្ជាក់ថាបានចាក់វ៉ាក់សាំងបានជាង3លាន7សែនអ្នកក្នុងចំណោមអ្នកដែលត្រូវបានចាក់សរុបជិត4លានអ្នកជាលោកនាយកទីមេត្រីកំពុងសម្បត្តិកិច្ចចម្រុះព្រំដែនកម្ពុជាបានខាត់ខ្លួនមេខ្យល់ម្នាក់និងបរិវត្តចំនួន14អ្នកផ្សេងទៀតដែលបំរុងឆ្លងដែនខុសច្បាប់ទៅប្រទេសថៃជាមន្ត្រីកម្មវិធីផ្នែកទេសន្តប្រវេសនៃអង្គការសង្ត្រាល់លោកឌីថេហូយ៉ាឲ្យដឹងថាមូលហេតុដែលប្រជាពលរដ្ឋខ្មែរនៅតែបន្តប្រថុយប្រថានលួចឆ្លងដែនត្រកាងារធ្វើនៅប្រទេសថៃនោះគឺដោយសារតែបញ្ហាខ្វះខាតក្នុងជីវភាពរស់នៅនិងជំពាក់បំណុលធនាគារឬមីក្រូហិរញ្ញវត្ថុជាដើមហើយជាហេតុដែលត្រូវជំរុញឲ្យគាត់នឹងបង្ខំចិត្តត្រូវតែចំណាក់ស្រុកដើម្បីទៅរកការងារនៅប្រទេសថៃក្នុងន័យចិញ្ចឹមជីវភាពផងហើយមួយចំនួនទៀតក្នុងន័យសងបំណុលផងបាទនៅក្នុងប្រទេសកម្ពុជារបស់យើងហ្នឹងគឺมันមានការងារគ្រប់គ្រាន់សម្រាប់ពួកគាត់គាត់ត្រូវផ្សងព្រេងទៅរកការងារនៅថៃហ្នឹងដើម្បីគិតថានៅថៃហ្នឹងមានការងារច្រើនប្រាក់ឈ្នួលក៏ប្រសើរជាងក្នុងស្រុកដែរចាកការលើកឡើងរបស់មន្ត្រីអង្ការសង្ត្រានេះក្រោយដែលសមត្ថកិច្ចតាមព្រំដែនកាលពីថ្ងៃទី3ខែវិច្ឆិកាបានចាប់ឃាត់ខ្លួនប្រជាពលរដ្ឋ15នាក់ក្នុងនោះមានម្នាក់ជាមេខ្យល់នៅត្រង់ចំណុចច្រកទ្វារព្រំដែនអូររំដួលស្ថិតនៅក្នុងភូមិអូរថ្មីឃុំពេជ្រចន្ទាស្រុកភ្នំព្រឹកខេត្តបាត់ដំបងសមត្ថកិច្ចនគរបាលបានបញ្ជូនមេខ្យល់ឈ្មោះរ៉េនសុគន្ធអាយុ25ឆ្នាំដែលមានទីលំនៅនៅភូមិភ្នំតូចឃុំពេជ្រចន្ទាទៅនគរបាលស្រុកដើម្បីអនុវត្តតាមនីតិវិធីច្បាប់ចាត់ចំណាយបរិវត្តទាំង14នាក់នោះអាជ្ញាធរតម្រូវឲ្យធ្វើកិច្ចសន្យាបញ្ឈប់ការលួចឆ្លងដែននិងបញ្ជូនឲ្យវិលត្រឡប់ទៅកាន់លំនៅឋានរៀងខ្លួនវិញជាលោកនាយកទីមេត្រីរាល់ពេលជិតដល់រដូវបោះឆ្នោតម្ដងសកម្មជនសង្គមនិងនយោបាយដែលជាប់ឃុំរឿងនយោបាយតែងតែត្រូវបានតុលាការដោះលែងឬក៏បន្ធូរបន្ថយទោសប៉ុន្តែស្ថិតក្រោមលក្ខខណ្ឌឃ្លាំមើលពីសមត្ថកិច្ចនិងតុលាការតើបញ្ហានេះប៉ះពាល់អ្វីខ្លះដល់សិទ្ធិរបស់ប្រជាពលរដ្ឋឬក៏យុត្តិធម៌សង្គមជាសូមលោកអ្នកនាងកញ្ញារងចាំស្ដាប់នឹងទស្សនាកិច្ចពិភាក្សាអំពីរឿងនេះនៅក្នុងវេទិកាអ្នកស្ដាប់វិទ្យុអសីស្រីនៅរាត្រីថ្ងៃសុក្រនេះកុំបីអខានចាបើសិនមកលោកអ្នកនាងមានសំណួរឬក៏ចង់សាកសួរដល់ភាររបស់យើងដោយផ្ទាល់លោកអ្នកនាងអាចដាក់លេខទូរស័ព្ទរបស់លោកអ្នកនាងនៅក្នុង comment ឬក៏ប្រអប់សារ Messenger Facebook និង YouTube របស់អសីស្រីចាក្រុមការងាររបស់យើងនឹងហៅទៅលោកអ្នកនាងវិញចាសូមអរគុណជាលោកនាយកទីមេត្រីមន្ត្រីសង្គមស៊ីវិលព្រួយបារម្ភអំពីការប្រើប្រាស់កម្លាំងពលកម្មកុមារនៅក្នុងសិប្បកម្មលអិតដែលនាំឲ្យប៉ះពាល់ដល់ការសិក្សានិងសុខភាពរបស់កុមារចាក់ក្តីបារម្ភនេះកើតមានឡើងក្រោយដែលសង្គមស៊ីវិលបានរកឃើញថាម្ចាស់សិប្បកម្មលអិតជាច្រើនកន្លែងកំពុងប្រើប្រាស់កម្លាំងពលកម្មកុមារហើយអាជ្ញាធរមិនបានចាត់វិធានការនៅឡើយទេជាសង្គមស៊ីវិលរកឃើញទៀតថាកត្តាដែលបណ្ដាលឲ្យមានការប្រើកម្លាំងពលកម្មកុមារនេះគឺភាគច្រើនរសារពុំម្ដាយជំពាក់បំណុលម្ចាស់សិប្បកម្មទាំងនោះចាប់ពីរដ្ឋធានី Washington លោកមានរដ្ឋមានសេចក្តីរាយការណ៍ពិស្ដារអំពីរឿងនេះដូចតទៅមន្ត្រីសង្គមស៊ីវិលជំរុញឲ្យក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈអនុវត្តនូវវិធានការបានមើងម៉ាត់លើម្ចាស់សិប្បកម្មលអិតណាដែលបណ្ដាច់បណ្ដាយឲ្យកុមារធ្វើការងារនៅក្នុងលអិតរបស់ខ្លួនសង្គមស៊ីវិលព្រួយបារម្ភថាការបណ្តែតបណ្តោយឲ្យកុមារធ្វើការងារបែបនេះអាចនឹងធ្វើឲ្យពួកគេបោះបង់ចោលការសិក្សានាពេលខាងមុខបានសហព័ន្ធសហជីពកម្មករសំណង់នំប្រៃឈើបានស្រាវជ្រាវនៅតាមសិប្បកម្មលអិតប្រមាណ30កន្លែងនៅខេត្តជុំវិញរាជធានីភ្នំពេញកាលពីឆ្នាំ2018ហើយរកឃើញថាមានកម្មករជាង 6,000 នាក់ធ្វើការជាមួយឪពុកម្តាយរបស់ពួកគេនៅក្នុងសិប្បកម្មលអិតទាំងនោះក្នុងនោះក៏មានកុមារអាយុក្រោម18ឆ្នាំជាង600នាក់ហើយបច្ចុប្បន្ននៅតែបន្តកើតមានដដែល
អគ្គលេខាធិការសហព័ន្ធសហជីពកម្មករសំណង់និងព្រៃឈើលោកយ៉ាន់ធីប្រាវិសុសីស្រីថាបញ្ហាធំបំផុតនោះគឺបំណុលដែលពុកម្ដាយភាគច្រើនបានខ្ចីប្រាក់ពីម្ចាស់សិប្បកម្មលោកអិនមុនយកមកប្រើប្រាស់រួចហើយនាំសមាជិកគ្រួសាររបស់ពួកគាត់រួមទាំងកុមារផងទៅធ្វើការដើម្បីរកប្រាក់សងបំណុលថ្កែវិញលោកបញ្ជាក់ទៀតថាក្មេងៗមួយចំនួនរវល់ធ្វើការងារជាមួយពុកម្ដាយមិនបានទៅរៀនសូត្រនៅសាលារៀននោះទេលោកប្រួយបារម្ភថាការធ្វើបែបនេះនឹងធ្វើឲ្យកុមារទាំងនោះលែងខ្វល់ខ្វាយពីការរៀនសូត្រហើយអាចនឹងធ្វើឲ្យពួកគេបោះបង់ចោលការសិក្សានាពេលខាងមុខផងលោកជឿជាក់ថាមានកម្មករខ្លះមានបំណុលបន្សល់ទុកដល់កូនកូនរបស់ពួកគេបន្តទៀតដោយសារតែពួកគាត់ធ្វើការងារបានប្រាក់ចំណូលតិចតួចហើយត្រូវបែងចែកសម្រាប់ដោះស្រាយជីវភាពគ្រួសារផងនិងដើម្បីបានសងបំណុលថ្កែផងលក្ខខណ្ឌការងារនឹងគឺគ្មានម៉ោងពេលអីត្រឹមត្រូវទេជួនកាលទៅគាត់ត្រូវងើបពីយប់ដើម្បីបានផលិតផលអត់នឹងបានច្រើនគាត់ត្រូវងើបម៉ោង3ម៉ោង4ព្រឹកហ្នឹងត្រូវចាប់ផ្ដើមធ្វើការជូនអត់ជូនអីយកទៅកន្លែងឡកន្លែងឲ្យរៀបចំរៀបអីអញ្ចឹងណាដោយសារថាគិតពីផលិតផលគិតពីផលិតផលគេអត់គិតម៉ោងគិតអីចាលក្ខខណ្ឌការងារហ្នឹងវាពិបាកឲ្យសុខភាពសុខភាពហ្នឹងគាត់គុំមិនសូវមានសុខភាពដែរព្រោះគាត់ធ្វើការនៅកន្លែងក្តៅហើយដៃជើងគាត់អីហ្នឹងគ្មានសម្ភារៈអីការពារទេលោកយ៉ាន់ធីបន្ថែមថាបច្ចុប្បន្នមានម្ចាស់សិប្បកម្មលអិតមួយចំនួនមិនដឹងថាកម្មករបានប្រើប្រាស់កម្លាំងពលកម្មកុមារនៅក្នុងសិប្បកម្មរបស់ខ្លួននោះទេនិងខ្លះទៀតថកែដឹងដែរក៏ប៉ុន្តែធ្វើមិនដឹងមិនឮហើយថែមទាំងបានជួយលាក់បាំងកម្មករកុមារនៅពេលដែលអាជ្ញាធរចុះទៅត្រួតពិនិត្យនៅក្នុងសិប្បកម្មរបស់ពួកគេទៀតផងអាញាធរគាត់ទៅចឹងទៅអត្តកាតកិច្ចគាត់ទៅតាមផ្លែតែមុនទៅចឹងប្រាប់តកែឬក៏ប្រាប់នៃការថាទៅចឹងគេរៀបចំឲ្យអង្គគេដេញផ្សេងផ្សេងចេញអត់ទេអត្តកាតកិច្ចទៅបាត់ចឹងទៅមកធ្វើការថតអាចារ្យហ្នឹងគឺវាសំស ாய் ក្នុងការអនុវត្តដែរចឹងណាប៉ុន្តែខ្ញុំមិនដឹងថាតាំងពីអត្តកាតកិច្ចមកថាតើអត្តកាតកិច្ចហ្នឹងគាត់ចោះបានមានចាប់បានថាលណាមានប្រើប្រាស់ក្មេងឬក៏អត់ហើយបើសិនជាមានឧទាហរណ៍ថាមានករណីការប្រើប្រាស់ក្មេងទៅតើអត្តកាតកិច្ចហ្នឹងគាត់មានវិធានការឬក៏ចំណាត់ការយ៉ាងណាគឺយើងអត់បានច្បាស់ដែរចឹងណាកម្មករមួយគ្រួសារដែលបច្ចុប្បន្នកំពុងធ្វើការនៅក្នុងសិប្បកម្មលអិតនៅស្រុកមូកំពូលខេត្តកណ្ដាលបានប្រាវិសុសីស្រីទាំងផិតភ័យថាមួយរយៈពេលនេះមានអាជ្ញាធរចុះមកត្រួតពិនិត្យដល់កន្លែងធ្វើការងាររបស់ពួកគាត់ដែរក៏ប៉ុន្តែលោកស្រីមិនហ៊ាននិយាយលម្អិតអំពីសកម្មភាពនៃការចុះត្រួតពិនិត្យវាតម្លៃយ៉ាងណានោះទេជាងនេះទៅទៀតលោកស្រីក៏មិនប្រាប់អំពីស្ថានភាពការងារនៅកន្លែងធ្វើការងាររបស់ពួកលោកស្រីដែរដោយសារភ័យខ្លាចមានបញ្ហាជាមួយថកែខ្ញុំសូមឲ្យពួកខ្ញុំមិនអាចផ្ដល់ព័ត៌មានបានទេព្រោះគង់តែមានបញ្ហាអញ្ចឹងខ្ញុំមិនអាចនិយាយបានខ្លាចវាមានខុសឆ្គងពីអីទីទៅខ្លាចមានបញ្ហាអញ្ចឹងខ្ញុំអត់និយាយមកខ្ញុំធ្វើការចិត្តជាចំនួនដល់ពេលអញ្ចឹងវាអត់ទៀងទេព្រោះយើងធ្វើបានច្រើនបានច្រើនតាមផ្នែករបស់គេហ្នឹងព្រោះផ្នែកផ្សេងទៅគេគិតតម្លៃផ្នែកផ្សេងហ្នឹងមួយថ្ងៃគេចែកទៅបាន10,000ជាងណាតើតើនឹងបញ្ហានេះវិសុសីស្រីមិនអាចតតងណែនាំពាក្យក្រសួងកាងារលោកហេងសួរដើម្បីសូមអត្ថាធិប្បាយជុំវិញបញ្ហានេះបាននៅឡើយទេនៅថ្ងៃទី4ខែវិច្ឆិកាក៏ប៉ុន្តែក្រសួងកាងារបានបំភ្លឺនៅក្នុងសេចក្តីប្រកាសព័ត៌មានថាក្រុមអធិការកិច្ចកាងារបានចុះស្រាវជ្រាវនៅក្នុងសិប្បកម្មលអិតនៅស្រុកមូកំពូលខេត្តកណ្ដាលគឺមិនមានការប្រើប្រាស់កម្លាំងពលកម្មលើកុមារអាយុក្រោម15ឆ្នាំដោយសារពុកម្ដាយជំពាក់បំណុលម្ចាស់សិប្បកម្មនោះទេទូជាយ៉ាងណាកម្មករម្នាក់ធ្វើការនៅក្នុងសិប្បកម្មលអិតនៅខេត្តកំពង់ធំលោកស្រីពោណៃប្រាវិសុសីស្រីថាគ្រួសារលោកស្រីមានគ្នា3នាក់នៅក្នុងនោះមានកូនប្រុសអាយុ17ឆ្នាំម្នាក់ផងកំពុងធ្វើការនៅក្នុងសិប្បកម្មលអិតស្ត្រីវ័យ47ឆ្នាំរូបនេះបញ្ជាក់ថាខែណាដែលមានការងារធ្វើទៀងទាត់ពួកលោកស្រីអាចធ្វើការរកប្រាក់ចំណូលបានជាង1,500,000រៀលនៅក្នុងមួយខែលោកស្រីបន្តថាប្រាក់ចំណូលទាំងនោះគឺសម្រាប់តែដោះស្រាយជីវភាពគ្រួសារតែប៉ុណ្ណោះមិនមានប្រាក់សន្សំដើម្បីដើរលេងកម្សាន្តឬសម្រាប់ព្យាបាលនៅក្នុងពេលធ្លាក់ខ្លួនឈឺនោះទេគឺការមកអត់លោកមានដានមកទុកទួលមកលក់ក៏រស់ទាំងបាក់ដែរបើយើងមិនទៅរស់ក៏អត់ដែរបើទៅរស់ទៅក៏បានហូបទៅឈឺក៏នៅផ្ទះមួយថ្ងៃពីរថ្ងៃទៅជាវិញទៅធ្វើទេទៅជួអត់អីទេអូគ្រូឲ្យដែរមិនស្នោះហាសំភឹកល្មិចដែររឿងកូនចង់ឲ្យរៀនទាំងអស់ទាំងអស់គ្នាប៉ុនវិញអីរៀនអត់កើតកូនខ្ញុំវាសំខ្ញុំឆប់វាថាខ្ញុំសំខ្ញុំទៅបូទេដល់ខ្ញុំតាំងកូនបើសិនឆប់ទៅបូទៅសម្រាប់ដល់វាឆប់វាមានទៅបូវិញណាក៏វានៅធ្វើការខែឲ្យគេទៅមួយខែ600,000លោកស្រីបន្តថានៅតំបន់ដែលលោកស្រីធ្វើការ
មានសិប្បកម្មលអិននិងលក្បឿងប្រមាណ50កន្លែងដែលមានកម្មករធ្វើការប្រមាណពី5នាក់ទៅជាង100នាក់នៅក្នុងមួយកន្លែងដែលក្នុងនោះសិប្បកម្មខ្លះក៏មានកុមារធ្វើការជាមួយឪពុកម្ដាយរបស់ពួកគេផងដែរកាលពីចុងឆ្នាំ2016អង្គការលីកាដូបានចេញផ្សាយរបាយការណ៍មួយទាក់ទងទៅនឹងពលកម្មកុមារនៅសិប្បកម្មលផលិតឥដ្ឋរបាយការណ៍នេះពិពណ៌នាលំអិតអំពីមធ្យោបាយដែលម្ចាស់សិប្បកម្មជ្រើសរើសកម្មករដោយការផ្តល់ប្រាក់កម្ចីនិងការផ្តល់កន្លែងស្នាក់នៅដល់គ្រួសារទីទ័លក្ររបាយការណ៍រកឃើញថាម្ចាស់សិប្បកម្មទាំងនោះធានាផ្តល់ប្រាក់កម្ចីដោយការសន្យារបស់កម្មករថាអ្នកទាំងនោះត្រូវធ្វើការនៅក្នុងសិប្បកម្មរហូតដល់ប្រាក់កម្ចីទាំងនោះត្រូវបានទូទាត់សងវិញគ្រប់ចំនួនទោះបីជាយ៉ាងណាក៏ដោយប្រាក់ឈ្នួលនៅក្នុងសិប្បកម្មមានចំនួនទាបណាស់ដែលចំនួននេះកម្មករអាចយកមកប្រើប្រាស់សម្រាប់តែផ្គត់ផ្គង់ជីវភាពរស់នៅតែប៉ុណ្ណោះគឺมันអាចសងបំណុលដល់ម្ចាស់សិប្បកម្មវិញបាននោះទេហើយកម្មករជាច្រើនបានខ្ចីប្រាក់បន្ថែមជាច្រើនទៀតពីម្ចាស់សិប្បកម្មអង្គការលីកាដូក៏រកឃើញទៀតថាមូលហេតុដំបូងឡើយដែលកម្មករខ្ចីប្រាក់ពីតកែឡអិតគឺដោយសារតែសមាជិកក្នុងក្រុមគ្រួសាររបស់ពួកគេមានជំងឺឬទិន្នផលដំណាំមិនល្អប្រាក់កម្ចីដំបូងឡើយមានចំនួនតិចទេគឺចន្លោះពី200ទៅ300ដុល្លារអាមេរិកក៏ប៉ុន្តែរយៈពេលកាន់តែយូរទៅប្រាក់បំណុលក៏ចេះតែកើនឡើងហើយកម្មករដែលបានផ្ដោតបទសម្ភាសន៍នៅក្នុងការសិក្សាស្រាវជ្រាវនេះមានជាប់ចំពាក់បំណុលសរុបចាប់ពី1000ដុល្លារទៅ6000ដុល្លារដែលជាចំនួនទឹកប្រាក់មួយដែលអ្នកទាំងនោះមិនអាចមានលទ្ធភាពសងអស់នោះឡើយនៅពេលដែលប្រាក់បំណុលឈានដល់កម្រិតយ៉ាងដូច្នេះហេតុការណ៍នេះក៏បានធ្វើឲ្យពលរដ្ឋទាំងនោះខ្លាចជាកម្មករតចំនួនពីឪពុកទៅកូននិងឆ្លងដល់ចៅបន្ថែមពីលើការរកឃើញនេះរបាយការណ៍របស់អ្នកសិក្សាស្រាវជ្រាវនៅសាកលវិទ្យាល័យ Holloway នៃចក្រភពអង់គ្លេសកាលពីចុងឆ្នាំ2018កន្លងទៅក៏រកឃើញដែរថាពលរដ្ឋកម្ពុជារាប់ពាន់គ្រួសារដែលជាប់ជំពាក់បំណុលគេក្នុងនោះក៏រួមមានទាំងកុមារផងកំពុងធ្វើការងារនៅក្នុងស្ថានភាពដ៏លំបាកលំបិននិងដ៏គ្រោះថ្នាក់បំផុតដើម្បីបំពេញតម្រូវការឥដ្ឋដែលរបាយការណ៍ចាត់ទុកថាជាឥដ្ឋឈាមសម្រាប់ការសាងសង់របាយការណ៍ដដែលលើកឡើងថាកម្មករលឥដ្ឋទាំងអស់នោះត្អូញត្អែថាពួកគេទទួលរងនូវជំងឺផ្លូវដង្ហើមដោយសារតែគ្មានឧបករណ៍ការពារផ្លូវដង្ហើមបណ្ដាលមកពីការដកដង្ហើមពីចំហាយនិងធូលីលឥដ្ឋហើយមានករណីខ្លះកម្មករក៏បានរងគ្រោះថ្នាក់ដល់ពិការអវយវៈទៀតផងរបាយការណ៍ដឹងទៀតថានៅពេលណាដែលកម្មករត្រូវការព្យាបាលជំងឺឬចង់សម្រាកពីការងារម្ចាស់សិប្បកម្មមិនអនុញ្ញាតឲ្យសមាជិកគ្រួសាររបស់ពួកគេទៅជាមួយនោះទេដើម្បីធានាថាអ្នកចាក់ចេញពីលអិតនឹងវិលត្រឡប់មកវិញមន្ត្រីសហជីពលោកយ៉ាន់ធីយល់ថាដើម្បីដោះស្រាយកុំឲ្យមានការប្រើប្រាស់កម្លាំងពលកម្មកុមារត្រូវការនឹងអាណាព្យាបាលត្រូវសហការជាមួយអាជ្ញាធរពាក់ព័ន្ធធ្វើយ៉ាងណាកុំឲ្យកុមារធ្វើការងារនិងហាមមិនឲ្យកុមារចូលទៅក្នុងសិប្បកម្មលអិតជាដើមបន្ថែមពីលើនេះលោកថាអាជ្ញាធរពាក់ព័ន្ធត្រូវចាត់វិធានការតាមផ្លូវច្បាប់ទៅលើម្ចាស់សិប្បកម្មណាដែលរឹងតឹងប្រើប្រាស់កម្លាំងពលកម្មកុមារលោកជឿជាក់ថាប៉ះសិនបាអាជ្ញាធរមិនព្រមដោះស្រាយបញ្ហានេះទេនោះនឹងមានកុមារជាច្រើនអ្នកបោះបង់ចោលការសិក្សាដែលនឹងក្លាយទៅជាបញ្ហាសង្គមជាក់ជាមិនខានខ្ញុំបាទមេរិត Visual C ស្រីរាយការណ៍ពីរដ្ឋធានី Washington កាលលោកនាយកទីមេត្រីប្រិយសហគមន៍ចំនួន2នៅខេត្តប្រាវិហារដែលមានផ្ទៃដីជាង3000ហិកតាហើយដែលជនជាតិដើមភាគតិចគួយបានអាស្រ័យផលអស់ជាច្រើនឆ្នាំមកហើយនេះត្រូវបានបាត់បង់ទាំងស្រុងនៅឆ្នាំ2021នេះជាប្រជាពលរដ្ឋជាង10នាក់ដែលចេញមុខការពារប្រិយសហគមន៍ទាំងនេះមិនត្រឹមតែគ្មានការលើកទឹកចិត្តពីអាជ្ញាធររដ្ឋាភិបាលប៉ុណ្ណោះទេក៏ប៉ុន្តែពួកគេខ្លាចជាជនរងគ្រោះជាប់បណ្ដឹងនៅតុលាការជាច្រើនករណីចាសសូមលោកនាងស្ដាប់សេចក្តីរាយការណ៍របស់លោកលេងម៉ាលីជុំវិញបញ្ហានេះពីរដ្ឋធានី Washingtonជនជាតិដើមភាគតិចគួយជាច្រើនគ្រួសាររស់នៅឃុំរមណីស្រុករវៀងបង្ហាញពីភាពអយុត្តិធម៌និងឈឺចាប់នៅគ្រាដែលពួកគាត់លះបង់ការពារសម្បត្តិភូកទ្រព្យជាតិបែរជាត្រូវប្រឈមការគំរាមកំហែងនិងជាប់បណ្ដឹងនៅតុលាការជាច្រើនករណីអ្នកភូមិថាព្រៃសហគមន៍ចំនួន2គឺព្រៃសហគមន៍បឹងទន្លេម្រិចនិងព្រៃសហគមន៍ភ្នំប្រលៀនបានរលាយហិនហោចទាំងស្រុងនៅរយៈពេលជិត1ឆ្នាំចុងក្រោយនេះ
រាជរដ្ឋាភិបាលបរិស្ថាននិងក្រុមហ៊ុនត្រីភិបបានប្រើប្រព័ន្ធតុលាការគម្រាមកំហែងលើពលរដ្ឋណាដែលហ៊ានចេញមុខការពារព្រៃសហគមន៍ទាំងនេះពលរដ្ឋរស់នៅភូមិស្រែធ្នង់លោកស៊ុនស៊ីនប្រាប់វិទ្យុអស៊ីសេរីនៅថ្ងៃទី1វិច្ឆិកាថាព្រៃសហគមន៍ភ្នំប្រលៀនមានផ្ទៃដីជិត 2,000 ហិកតាបានបាត់បង់អស់ទាំងស្រុងហើយលោកថាកាលពីថ្ងៃទី6ខែតុលាព្រៃសហគមន៍នេះនៅសល់ព្រៃប្រមាណ52ហិកតាដែលអ្នកភូមិចង់រក្សាទុកប៉ុន្តែបែរជារលាយហិនហោចបន្ថែមទៀតលោកចាំថាកាលពីជាង10ឆ្នាំមុនព្រៃសហគមន៍នេះសម្បូរដើមឈើធំធំនិងសត្វព្រៃកម្រជាច្រើនប្រភេទរស់នៅប៉ុន្តែព្រៃឈើបានថយចុះបន្តិចម្ដងបន្តិចម្ដងដោយសារខ្វះការយកចិត្តទុកដាក់ពីអាជ្ញាធរចំណែកពលរដ្ឋចំណូលស្រុកនិងពលរដ្ឋមូលដ្ឋានមួយចំនួនបានដណ្ដើមគ្នាទន្ទ្រានយកដីព្រៃធ្វើជាកម្មសិទ្ធិអស់មួយផ្នែកធំបាទបាត់នៅបាត់នៅឆ្នាំ2021ទីបាត់តែមុនអត់បាត់ប្រមាណគឺមិនមែនថាមិនបាត់ទេតែបាត់តិចតួចមុនណាតែចូលឆ្នាំ2021នេះគឺអស់ត្រែងមកសម្បីតែមហាសមានផងអង្គតុលាការគាត់កាត់ទៅនឹងថាមិនទេព្រោះលក្ខណៈមួយរឿងញៀងដែរព្រោះថាគាត់តាក់ព័ន្ធមិនសួររស់រឹសរកលរហេតុរផលតាក់ព័ន្ធរឿងអីអីគាត់អត់សួរផងគាត់កាត់យកតែម្ដងលោកស៊ុនស៊ីនបន្ថែមថាកន្លងទៅលោករិទ្ធគុណមន្ត្រីបរិស្ថានម្នាក់ដែលជាប់ពាក់ព័ន្ធការកាប់រៀនព្រៃសហគមន៍ធ្វើជាកម្មសិទ្ធិអស់ជាច្រើនហិកតាប៉ុន្តែមិនត្រឹមតែគ្មានចំណាត់ការផ្លូវច្បាប់ពីអាជ្ញាធរនោះទេបែរជាជាប់បណ្ដឹងនៅតុលាការទៅវិញលោកថាមន្ត្រីបរិស្ថានម្នាក់នោះបានប្តឹងលោកពីបទបរិហាគេជាសាធារណៈនៅដើមឆ្នាំ2021ហើយតុលាការខេត្តព្រះវិហារបានប្រកាសសាលក្រមឲ្យលោកចាញ់ក្តីដោយត្រូវសងជំងឺចិត្តឲ្យដើមបណ្ដឹង3លានរៀលលោកសង្កេតឃើញថាព្រៃសហគមន៍រលាយហិនហោចអស់ប៉ុន្តែពុំឃើញអាជ្ញាធរនិងតុលាការផ្ដន្ទាទោសអ្នកល្មើសណាម្នាក់ទេព្រៃសហគមន៍ភ្នំប្រលៀនឬហៅម្យ៉ាងទៀតថាព្រៃសហគមន៍តំបន់ការពារធម្មជាតិភ្នំប្រលៀនជាផ្នែកមួយនៃដែនជម្រកសត្វព្រៃបឹងពែមានផ្ទៃដីជិត 2,000 ហិកតាបានចុះបញ្ជីទទួលស្គាល់ដោយក្រសួងបរិស្ថានកាលពីឆ្នាំ2009ស្ថិតក្នុងភូមិស្រែធ្នង់ឃុំរមណីស្រុករវៀងរាយព្រៃសហគមន៍បឹងទន្លេមរិចស្ថិតក្នុងភូមិពោឃុំរមណីក៏រងការកាប់ឈើមានតម្លៃនិងឈូសឆាយទន្ទ្រានព្រៃយកដីធ្វើកម្មសិទ្ធិអស់ទាំងស្រុងនៅក្នុងឆ្នាំ2021នេះដែរអ្នកភូមិថាក្រុមហ៊ុនត្រីភិបជាមេខ្លោងឈូសឆាយហុំព័ទ្ធទន្ទ្រានព្រៃសហគមន៍ដើម្បីដាំកស៊ូអស់ជាង 1,000 ហិកតាពលរដ្ឋម្នាក់ទៀតថ្លែងសុំមិនបញ្ចេញឈ្មោះអះអាងថាក្រុមហ៊ុនត្រីភិបបានហុំព័ទ្ធរបងនិងឈូសឆាយព្រៃបន្សល់ចុងក្រោយនៅឆ្នាំ2021នេះលោកថាព្រៃសហគមន៍ដែលនៅសេសសល់ចុងក្រោយជាង50ហិកតាដែលអ្នកភូមិស្នើសុំឲ្យអាជ្ញាធរថែទាំឲ្យបានល្អដើម្បីផ្ដល់លទ្ធភាពឲ្យពលរដ្ឋអាស្រ័យផលអនុផលព្រៃឈើក៏ក្រុមហ៊ុនត្រីភិបឈូកកំទេចអស់ដែរលោកសោកស្ដាយដែលព្រៃសហគមន៍នេះធ្លាប់ជាម្លប់បៃតងស្រស់បំព្រងនិងផ្ដល់ប្រយោជន៍ច្រើនដល់សហគមន៍បែរជារលាយហិនហោចទាំងស្រុងរីឯពលរដ្ឋជាង10នាក់ដែលចេញមុខការពារព្រៃឈើត្រូវក្រុមហ៊ុនប្តឹងទៅតុលាការធ្វើឲ្យពួកគាត់ភ័យខ្លាចមិនហ៊ានប្រឆាំងជាមួយក្រុមហ៊ុននោះទេសមាជិកសហគមន៍ការពារព្រៃឈើបឹងទន្លេមរិចលោកហួតគីណូនិយាយថាលោកត្រូវបានក្រុមហ៊ុនត្រីភិបប្តឹងទៅតុលាការខេត្តព្រះវិហារ6ករណីនៅគ្រាដែលលោកបានចេញមុខការពារព្រៃសហគមន៍នេះលោកសង្កេតឃើញថាសម្បីតែបឹងទន្លេមរិចដែលផ្ដល់ត្រីសាច់ចិញ្ចឹមជីវិតដល់ពលរដ្ឋជាច្រើនគ្រួសារក៏ក្រុមហ៊ុនហួងហែងនិងរឹតបន្តឹងអ្នកភូមិមិនឲ្យទៅនេសាទត្រីដែរលោកបារម្ភថាការបាត់បង់ព្រៃសហគមន៍នេះនឹងធ្វើឲ្យជនជាតិដើមគួយធ្លាក់ចុះប្រាក់ចំណូលនិងប្រពៃណីវប្បធម៌គេយកអស់ហើយឥឡូវក៏សំបីកាប់យកអស់ហើយក៏គាត់គេធ្វើនេះអីរបងយកអស់គេដាំអាកស៊ូដាំអាចន្ទីអស់ហើយគេរកល្បិចទម្លាក់កំហុសហ្នឹងឯងគេថាគេដូចថាចេះវាបំបែកសំណុំរឿងយើងការពារព្រៃទៅយើងថាយើងផ្លាញ់ព្រៃទៅវិញវិទ្យុអស៊ីសេរីមិនទាន់អាចសុំការបំភ្លឺរឿងនេះពីប្រធានរដ្ឋបាលក្រុមហ៊ុនត្រីភិបលោកហេងសរមបានទេនៅថ្ងៃទី1វិច្ឆិកាដោយសារទូរស័ព្ទហៅចូលជាច្រើនដងគ្មានអ្នកលើករីឯប្រធានដែនជម្រកសត្វព្រៃបឹងពែលោកទូចសុភីក៏វិទ្យុអស៊ីសេរីមិនអាចទាក់ទងបានដែរនៅថ្ងៃដដែលនេះរីឯមេឃុំរូម៉ានីលោកខុតរីទទួលស្គាល់ថាព្រៃសហគមន៍ទាំងពីរនេះបានបាត់បង់ទាំងស្រុងហើយក៏ប៉ុន្តែលោកចៅសមាជិកសហគមន៍និងពលរដ្ឋថាបែកបាក់សាមគ្គីគ្នាហើយបែកគំនិតចូលកាប់ទន្ទ្រានព្រៃដើម្បីធ្វើចំការលោកបានទម្លាក់កំហុសលើពលរដ្ឋថាជាអ្នកបំផ្លាញព្រៃសហគមន៍ដោយខ្លួនឯងធ្វើឲ្យអាជ្ញាធរពិបាកទប់ស្កាត់ឥឡូវនេះទប់ស្កាត់ទៅទប់ស្កាត់លែងបានហើយហើយសហគមន៍បែកបាក់រឿងការទប់ស្កាត់អត់មានចូលរួមទៀតទេឥឡូវវាលែងចូលរួមមកហើយពីបរិវត្តគាត់អ្នកបំផ្លាញខ្លួនឯងព្រៃសហគមន៍ការពារធម្មជាតិបឹងទន្លេមរិចមានផ្ទៃដីជាង2,000 ហិកតាស្ថិតនៅផ្នែកមួយនៃដែនជម្រកសត្វព្រៃបឹងពែ
ដែលបានចុះបញ្ជីជាព្រៃអភិរក្សពីក្រសួងបរិស្ថានកាលពីឆ្នាំ2010កាលពីមិនទាន់មានវត្តមានក្រុមហ៊ុនត្រីភាពនៅទីនោះព្រៃនេះសម្បូរដោយដើមឈើមូលធំធំស្រស់បំព្រងអមដោយបឹងធម្មជាតិធំធេងសម្បូរត្រីនិងសត្វស្លាបជាច្រើនប្រភេទអ្នកភូមិថាបច្ចុប្បន្នព្រៃសហគមន៍នេះបានប្រែក្លាយជាដើមកៅស៊ូនិងដំណាំឧស្សាហកម្មផ្សេងទៀតគ្រប់គ្រងដោយកម្មករក្រុមហ៊ុនត្រីភាពជុំវិញរឿងនេះមន្ត្រីសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាត់ហុកខេត្តព្រះវិហារលោកឡាវច័ន្ទសង្កេតឃើញថាពលរដ្ឋណាដែលលះបង់ការពារព្រៃឈើប្រជុំការគម្រាមកំហែងនឹងជាប់បណ្ដឹងនៅតុលាការផ្ទុយពីជនល្មើសនិងក្រុមហ៊ុនដែលឈូសឆាយទន្ទ្រានដីព្រៃខុសច្បាប់មិនឃើញអាជ្ញាធរស៊ើបអង្កេតនិងអនុវត្តច្បាប់នោះទេលោកថាការអនុវត្តច្បាប់ព្រៃឈើរបស់មន្ត្រីបរិស្ថានហាក់លំអៀងខាងភាគីក្រុមហ៊ុនសូម្បីតែសហគមន៍ធ្វើស្នាក់ការដើម្បីការពារព្រៃឈើក៏មន្ត្រីជំនាញពុំអនុញ្ញាតដែរមន្ត្រីសង្គមស៊ីវិលរូបនេះបន្ថែមថាបន្ទាប់ពីមានវត្តមានក្រុមហ៊ុនត្រីភាពព្រៃសហគមន៍ទាំងនេះបានបាត់បង់ទាំងស្រុងហើយមន្ត្រីបរិស្ថានដែលឈរជើងយាមព្រៃនៅទីនោះបានទម្លាក់កំហុសបញ្ហានេះលើពលរដ្ឋខ្លួនឯងទៅវិញអ្នកភូមិថាក្រុមហ៊ុនត្រីភាពទទួលសិទ្ធិវិនិយោគពីរដ្ឋាភិបាលលើផ្ទៃដីជាង 9,000 ហិកតាកាលពីឆ្នាំ2011ដែលស្ថិតនៅក្នុងដែនជម្រកសត្វព្រៃបឹងពែដែលជាតំបន់ព្រៃរិចរិលប៉ុន្តែផ្ទៃដីដែលរដ្ឋាភិបាលផ្ដល់ឲ្យក្រុមហ៊ុនវិនិយោគមិនមែនជាព្រៃរិចរិលនោះទេតែជាព្រៃស្រោងសម្បូរដោយដើមឈើផលិតជ័រទឹករបស់ពលរដ្ឋហើយក្រុមហ៊ុនបានបើកទីតាំងកាប់រំលំឈើធ្វើអាជីវកម្មនិងឈូសឆាយហុំព័ទ្ធទន្ទ្រានព្រៃខុសច្បាប់ដើម្បីដាំកៅស៊ូអស់ខ្ញុំបាទលេងម៉ាលីវិទ្យុអេស៊ីសរ៉ៃរាយការណ៍ពីរដ្ឋធានី Washington ចាន់លោកណានកញ្ញាអ្នកស្ដាប់ជំទាវមេត្រីកັບផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអេស៊ីសរ៉ៃជាភាសាខ្មែរនៅពេលនេះចាប់តែប៉ុណ្ណេះ